I take this opportunity to extend my gratitude and thanks, particularly to Prime Minister Hun Sen and the government of Cambodia. This is a gathering of Muslims of the blessed month of Ramadan, and this is a country, Cambodia, where Muslims are in the minority. ប្រជាជនដែលមកពីប្រទេសផ្សេងក្នុងប្រសាសនាផ្សេងខ្ញុំសូមអរគុណចំពោះសម្ដេចនិងនាមការធ្វើបែបនេះនេះគឺជារឿងគួរឲ្យចាប់អារម្មណ៍ណាពីព្រោះយើងស្ថិតនៅក្នុងរយៈកាលមួយដែលការប្រកាន់ពូជសាសន៍នឹងការស្អប់ខ្ពើមសាសនាអ៊ីស្លាមកំពុងតែកើតឡើងកាន់តែខ្លាំងឡើងខ្លាំងឡើងជាពិសេសនៅបណ្ដាប្រទេសអឺរ៉ុបនិងនៅសហរដ្ឋអាមេរិកប៉ុន្តែប្រទេសដូចជាប្រទេសកម្ពុជានេះនិងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញនៅឧទាហរណ៍ដ៏ល្អដល់ដល់ប្រទេសផ្សេងដែលទាមទារថាខ្លួនជាប្រទេសប្រកាន់ជាតិបតីប៉ុន្តែប្រកាន់ទូសាសនឹងមិនមានការថោទេប្រទេសជាច្រើននៅបណ្ដាប្រជាប្រទេសតែតែបង្ហាញនៅការប្រកាន់ទូសាសនឹងមិនមានការអត់អោននឹងការគ្រប់គ្នាទៅវិញទៅមកប៉ុន្តែរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញនៅការអត់អោននិងការគ្រប់ចំពោះអ្នកដទៃ